Wow, thơm na. បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់យើងទៀតហើយថាថ្ងៃនេះយើងចេញដំណើរដើររកគ្រូទៀតហើយគឺយើងទៅទីតាំងថ្មីទីតាំងហ្នឹងយើងអត់ធ្លាប់ទៅយើងទៅលើកដំបូងអញ្ចឹងបន្ទាប់ពីយើងបានដើរសន្ទុះគឺយើងបានឃើញប្លង់មួយវាមានទីតាំងសំណំទៅយើងក៏បានចាប់ផ្ដើមរៀបចំតឡើងអន្ទាក់របស់យើងហើយយើងចាក់ speaker ហើយយើងដើរទៅក្រោយដើររជីជីកពីងដោយសារតែតាមហ្នឹងវាទីវាលអញ្ចឹងវាសបោជាកពីងអីឲ្យតែយើងប្រកែកខាងរោបាទហ្នឹងហើយគឺថាយើងដើរមកជួបរុនជាមួយជីកហើយអញ្ចឹងអាជីហ្នឹងយើងជីកវាគឺយើងត្រូវជោគដីពីមុខជោករហេវវាបើសិនជាអត់ជោគទេវាអាចរត់បាត់មើលកន្លែងនេះជីកប្រយទៅបាត់តែសំណាងគ្នាយើងក៏ទ្រពបានតាន់ហ្នឹងហើយបើយើងជីកហើយយើងសបោដែរហ្នឹងជាគឺយើងដើរជួបប៉ុន្តែវាអត់សូវមានធំហ្មងទេជាមានទូចប្រហែលប៉ុនមេដៃហ្នឹងឯងវាអត់ដល់រដូវវាដល់រដូវវាធំអញ្ចឹងរដូវនេះវាទឹកអង្គរអញ្ចឹងទូចប៉ុន្តែវាតាមនេះវាមានធំមួយតូចខ្លះធំខ្លះអញ្ចឹងតបយើងដាក់យើងដើរជីកជាមកស្ទុះហើយយើងដើរមកមើលអន្ទាក់យើងវិញទៅឃើញថាជាប់បានក្រួយ2ប៉ុន្តែយើងដាក់3យើងជាប់2តែមួយទៀតវារត់មកដល់ហ្នឹងវាឃើញយើងដើរទៅវាផ្អើលរត់ចូលដបោកខាងក្រោយវិញអញ្ចឹងបន្ទាប់មកយើងឃើញវារត់ចូលហើយយើងដោះគ្រួហើយយើងទៅឡើងអន្ទាក់យើងកន្លែងណាដោយសារឃើញវារត់ចូលមិញអញ្ចឹងយើងរៀបចំទៅឡើងហើយយើងដើររកជិះតទៀតជីកពីងតទៀតយើងចាំផែជាមួយស្ទុះយូរដែរហ្នឹងប៉ុន្តែយើងជីកអាមួយនេះជីកយូរដែរយើងឃើញរុនវាចុកចានេះធំជីកផងជោគផងទ្រាំថារោហេវវាឃើញប៉ុន្តែរត់ឃើញអានេះវាអត់មានហេវជីកចាក់ទៅជីកផែយូរអានេះអាធំហើយអាຂະຫນາດអាពេញຂະຫນາດផែប្រប៉ិននេះជើងជីកមកស្ទុះបានយើងចាប់វាបានពេលចាប់វាបានហ្នឹងចង្រៃវាខំដៃទៀតចឹងអាជាងថ្មីវាមុតវាខំតែបន្តិចមុតឈាមលហាហ្មងយើងជីកបានមួយនេះគឺអានេះធំអានេះអស់ធំប៉ុណ្ណេះអានេះអាឈ្មោលនេះតបយើងជីហើយដើរមកមុខទៀតជួបរុនកពីងប៉ុនកពីងខាងហ្នឹងមិនសូវមានធំទេមានប៉ុនមេដៃត្រាស់ជាងមេដៃឡើយអត់ទាន់មានអាធំប្រហែលជាមួយខែជាងទៀតបានវាធំអានេះវានៅតូចដែរហើយចិត្តប៉ុនមេជើងដែរហ្នឹងអញ្ចឹងពេលយើងជីកហើយដើរមកមើលតាក់យើងវិញគឺឃើញថាជាប់មួយដែលយើងឃើញរត់មិញហ្នឹងបានហ្នឹងហើយបន្ទាប់ពីយើងដើរដាក់មកល្ងាចហើយជាងថ្ងៃនេះយើងរកបានក្រួច3ហើយមិនទេល្ងាចអីអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមហ្នឹងយើងជួបគ្នានៅវីដេអូក្រោយបាទសូមជម្រាបលា